ជាទូទៅតើការចាក់ថ្នាំបំបត្តិការឈឺចាប់នៅឆ្អឹងខ្នងយើងអាចប្រើបានប្រមាណដង អរគុណសម្រាប់សំណួរអញ្ចឹងតាក់ទងជាមួយនឹងការចាក់ថ្នាំបំបត្តិឈឺចាប់នៅឆ្អឹងខ្នងតាមពិតពាក្យបច្ចេកទេសមានន័យធំការចាក់មានច្រើនចាក់នៅលើគេហៅចាក់ពីលើខួរឆ្អឹងចាក់កន្លែងដែលសរសៃចេញឬមួយក៏ចាក់ពីក្រោមទៅវិញបច្ចេកទេសហ្នឹងមានខុសៗគ្នាទាំងអស់ការចាក់អាចចាក់បានច្រើនដងអត់មានអ្នកណាកំណត់ថាបានដងទេតាក់ទងជាមួយនឹងប្រសិទ្ធភាពរបស់វាឧទាហរណ៍ការចាក់លើកទី1អន់ឈឺបានប៉ុន្មានភាគរយបើសិនជាចាក់លើកទី1ហើយអន់ឈឺបានច្រើនជាធម្មតាអាចបន្តការចាក់លើកទី2ទី3ចន្លោះគ្នាមួយអាទិត្យម្ដង បើសិនជាការចាក់ទៅអត់មានប្រសិទ្ធភាពទេយើងត្រូវរកមើលមូលហេតុភាគរយភាគច្រើនប្រហែលជាមិនមូលហេតុមកពីកន្លែងហ្នឹងទេយើងត្រូវចាក់អាចដូរកន្លែងមួយក៏ដូរបច្ចេកទេសនៃការចាក់ការចាក់បច្ចេកទេសបានន័យថាបើសិនជាអ្នកជំងឺចាក់ឲ្យបាត់ឈឺអឺយើងនឹងតាមដានមើលអ្នកខ្លះ3ខែទៅ6ខែក្រោយឈឺមកវិញយើងអាចចាក់ម្ដងទៀតបានអញ្ចឹងបើសិនជាយើងចាក់ឲ្យគាត់ឡប់ឈឺមកវិញហើយការឈឺចាប់របស់គាត់បានថារយៈពេលបាត់ឈឺកាន់តែខ្លីទៅខ្លីទៅជាធម្មតាគាត់ប្រហែលជាទាមទារត្រូវធ្វើការវះកាត់ហើយតាក់ទងមួយការចាក់ហ្នឹងបានថាវាលែងមានប្រសិទ្ធភាពហើយប៉ុន្តែបើសិនជាវាមានប្រសិទ្ធភាពការចាក់គឺអាចចាក់បានច្រើនដង ហើយបន្ទាប់ពីការចាក់ថ្នាំបំបត្តិការឈឺចាប់ហ្នឹងតើអ្នកជំងឺគាត់ពិតជាអាចបាត់ឈឺមែនឬមួយក៏បែបណាដែរ សម្រាប់សំណួរទី2តាមពិតការចាក់ថ្នាំបំបត្តិឈឺចាប់ហ្នឹងពិតជាអាចបំបត្តិការឈឺចាប់មែនប៉ុន្តែអ្វីដែលត្រូវទាមទារទី1គឺតាក់ទងជាមួយការពិនិត្យស្វែងរករោគសញ្ញាទី2យើងត្រូវថតមើលអាចជា MRI ដើម្បីរកមើលបញ្ហារបស់គាត់អញ្ចឹងបើសិនជាយើងរកមើលបញ្ហារបស់គាត់ហើយទាំងរោគសញ្ញារបស់គាត់ហើយនឹងអារូបភាពដែលយើងទទួលបានហ្នឹងគឺវា symmetry គ្នាវាសមាមាត្រគ្នាការចាក់ហ្នឹងធ្វើឲ្យគាត់បាត់ឈឺប៉ុន្តែមានករណីទី2ដែលការចាក់ដើម្បីទី1ដើម្បីបញ្ជាក់ថាតើការឈឺចាប់មកពីកន្លែងហ្នឹងអត់អញ្ចឹងបើសិនជាការចាក់ហើយការឈឺចាប់មកពីកន្លែងហ្នឹងមែនឧទាហរណ៍ថ្ងៃក្រោយគាត់ឈឺមកវិញឡប់ឈឺមកវិញដែរដែរដែរជាធម្មតាគឺយើងត្រូវតម្រូវអាចទៅដល់ឈានដល់ការវះកាត់។